ខ្ញុំឈ្មោះហមយូជាប្រធានការិយាល័យអធិការកិច្ចរបស់កិច្ចនីកម្ពុជាមកដល់ពេលនេះខ្ញុំមានអាយុ76ឆ្នាំហើយមានធ្វើការនៅកិច្ចនីកម្ពុជាហ្នឹងពីឆ្នាំ1990រហូតដល់ឆ្នាំ2015ក្នុងនាមជានិវត្តជនរបស់កិច្ចនីកម្ពុជាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អាយដាមកែវរតនៈដែលឆ្លៀសវ័យបង្កើតកម្មវិធីដឹងគុណដល់និវត្តជនស្នាដៃរបស់និវត្តជនអគិសនីបានចាប់ផ្ដើមមានវត្តមាននៅក្នុងប្រទេសកម្ពុជាចាប់តាំងពីឆ្នាំ1906ប៉ុន្តែនៅក្នុងកំឡុងឆ្នាំ1975ដល់ឆ្នាំ1979វិស័យអគិសនីរបស់កម្ពុជាក៏ដូចជាវិស័យផ្សេងៗទៀតត្រូវបានបំផ្លាញស្ទើរតែទាំងស្រុងដោយសាររបបខ្មែរក្រហមវិស័យអគិសនីបានចាប់កំណត់រស់រានជាថ្មីចាប់តាំងពីឆ្នាំ1979ពេលនោះហេដ្ឋារចនាសម្ព័ន្ធវិស័យធម្មពលត្រូវបានចាប់ផ្ដើមកសាងឡើងវិញបន្តិចម្ដងបន្តិចម្ដងរហូតមកដល់ពេលបច្ចុប្បន្ននេះវិស័យអគិសនីបានវិវត្តរីកចម្រើនគួរឲ្យកត់សម្គាល់ស្របពេលដែលប្រទេសជាតិមានស្ថិរភាពសុខសន្តិភាពពេញលេញធនធានមនុស្សនៅអគិសនីកម្ពុជាត្រូវបានបណ្ដុះបណ្ដាលជាបន្តបន្ទាប់លើជំនាញផ្សេងៗដើម្បីអភិវឌ្ឍវិស័យអគិសនីកម្ពុជាឲ្យស្របទៅនឹងគោលដៅរបស់រាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍវិស័យធម្មពលអគិសនីមកទល់ពេលបច្ចុប្បន្នអគិសនីកម្ពុជាមានបុគ្គលិកបម្រើការងារទូទាំងប្រទេសចំនួនប្រមាណ4322នាក់ក្នុងនោះស្ត្រីមានជាង700នាក់កម្រិតប្រតិភពនិងកម្រិតជំនាញបច្ចេកទេសរួមមានបុគ្គលិកដែលបញ្ចប់ការសិក្សាថ្នាក់បណ្ឌិតមានចំនួន3នាក់ថ្នាក់អនុបណ្ឌិតមានចំនួន174នាក់វិស្វករអគិសនីចំនួន680នាក់បរិញ្ញាបត្រផ្សេងៗចំនួន621នាក់មធ្យមបច្ចេកទេសអគិសនីចំនួន955នាក់មធ្យមបច្ចេកទេសផ្សេងៗចំនួន67នាក់បឋមបច្ចេកទេសអគិសនី155នាក់បឋមបច្ចេកទេសផ្សេងៗ15នាក់មធ្យមសិក្សាទុតិយភូមិ1170នាក់ក្រោមមធ្យមសិក្សាទុតិយភូមិ482នាក់អ្វីទាំងអស់បានមកពីការកសាងហើយការកសាងវាធ្វើបន្តគ្នាពីចំនួនចាស់មកចំនួនក្មេងអញ្ចឹងហើយបានជាអគិសនីកម្ពុជាយើងបើមើលប្រវត្តិទៅវាមានអាយុជាង50ឆ្នាំហើយប៉ុន្តែអាយុពិតប្រាកដរបស់វាមាន37ឆ្នាំហេតុអីបានអញ្ចឹងដោយសារថាក្រោយរបបប៉ុលពតមកគឺបាត់ឯកទេសណាអស់លីងហ្មងពីប្រទេស
អញ្ចឹងហើយការកសាងអគិសនី37ឆ្នាំនេះគឺដោយសារពួកបងបងដែលជានិវត្តជនដែលយើងហៅថាគាត់ជាវីរៈជនវីរៈនារីអគិសនីកម្ពុជាគាត់បានកសាងហេដ្ឋារចនាសម្ព័ន្ធអគិសនីពីបាតដៃទទេជាមួយរាជរដ្ឋាភិបាលដែលមានសម្ដេចហ៊ុនសែនជាប្រមុខអញ្ចឹងថ្ងៃនេះការរីកចម្រើនថ្ងៃនេះគឺដោយសារមានគ្រឹះដែលគាត់បានចាក់ពីប្រមាណឆ្នាំមុនសមត្ថផលរួមគ្នារវាងមនុស្សចំនួនមុននិងមនុស្សចំនួនបច្ចុប្បន្នបានធ្វើឲ្យមានការប្រែប្រួលយ៉ាងធំធេងលើវិស័យថាមពលមកទល់ឆ្នាំ2016នេះកម្ពុជាមានថាមពលអគ្គិសនីមានអនុភាពជិត2000មេហ្គាវ៉ាត់ទន្ទឹមនឹងការដាក់ចេញនៅកំណែទម្រង់ច្បាស់លាស់ធ្វើឲ្យស្ថានភាពហេរញ្ញវត្ថុអគ្គិសនីកម្ពុជាមានការកើនឡើងអាចជួយប្រជាជននៅតំបន់ក្រីក្រជនបទបានច្រើនជាងមុនដល់សេវាជូនប្រជាពលរដ្ឋកាន់តែប្រសើរនឹងធ្វើឲ្យតម្លៃអគ្គិសនីមានតម្លៃទាបជាងមុនឆ្នាំ2008-2009យើងនាំភ្លើងពីប្រទេសជិតខាងមកចូលក្នុងបណ្ដាញជាតិ 80% ឆ្នាំ2016យើងផលិតភ្លើងខ្លួនឯងដោយប្រើប្រាស់ធនធានក្នុងស្រុកគឺរោងចក្រអគ្គិសនីដល់ដល់ជុំថ្មនៅខេត្តព្រះសីហនុវិរិយអគ្គិសនីនិងរោងចក្រប្រេងមួយចំនួនយើងផលិតប្រេងផលិតភ្លើងខ្លួនឯងបានដល់ 80% អញ្ចឹងការនាំចូលឃើញថយចុះនឹងហើយជាការកសាងបន្តដោយឲ្យតម្លៃទៅអ្នកដែលតស៊ូលំបាកពីជំនាន់មុនហើយខំធ្វើបន្តមិនដូចអ្នកខ្លះជាចេះតែចង់បំភ្លេចរឿងចាស់ទេតែពិតយើងមិនអាចបំភ្លេចប្រវត្តិចាស់ទេការលំបាកជំនាន់ជាកោជិតជំនួននឹងការលំបាកធំណាស់អញ្ចឹងការបន្សល់មរតករបស់គាត់ហ្នឹងយើងត្រូវតែកត់ត្រាទុកហើយយើងជាអ្នកជំនាន់ក្រោយមានកាតព្វកិច្ចត្រូវកែលម្អឲ្យដូចជាការខ្វះខាតហើយយើងបំពេញបន្ថែមយើងបរិយាកាសឲ្យដល់ល្អចឹងហើយការផ្គុំគ្នាទាំងអស់នេះធ្វើឲ្យប្រទេសយើងមានការរីកចម្រើនការរីកចម្រើនរបស់អគិសនីកម្ពុជានៅថ្ងៃនេះមិនអាចកាត់ផ្តាច់ចេញបានពីការប្រឹងប្រែងរបស់រៀមច្បងនយោជកចំនួនមុនៗនិងមិនអាចបំភ្លេចគុណូបការៈគុណរបស់ពួកគាត់បានឡើយថ្នាក់ដឹកនាំនិងមន្ត្រីក្រមអាវាតបច្ចុប្បន្នបានចាត់ទុកនយោជករៀមច្បងថាជាវីរៈបុរសនិងវីរៈនារីអគិសនីកម្ពុជាដើម្បីសម្ដែងនូវការដឹងគុណនេះអគិសនីកម្ពុជាបានរៀបចំពិធីរំលឹកគុណនយោជកអគិសនីចំនួនមុនដែលបានចូលនិវត្តន៍ហើយដោយធ្វើឡើងជារៀងរាល់ឆ្នាំចាប់តាំងពីឆ្នាំ2015មកសូមគោរពដល់រៀមច្បងដែលជានិវត្តជនទាំងអស់អាចហៅថាជាវីរៈជនរបស់អគិសនីកម្ពុជាយើងថ្ងៃនេះក្នុងនាមអគិសនីកម្ពុជានិងសហការីដែលកំពុងតែបន្តការងារជាប្រចាំបន្តវេនពីរៀមច្បងពីខាងដើមមានកិត្តិយសបានរៀបចំកម្មវិធីនេះជាលើកទី2ការរៀបចំពិធីជប់ជុំមន្ត្រីចូលនិវត្តន៍លើកទី2កាលពីថ្ងៃទី21ខែកញ្ញាឆ្នាំ2016កន្លងទៅមានការចូលរួមដោយក្តីសោមនស្សរីករាយពីនិវត្តជនអគិសនីទាំងអស់ប្រមាណ504នាក់ពិធីជប់សំណេះសំណាលនេះបានប្រព្រឹត្តទៅដោយធ្វើការស្មឹងស្មាតគរុវិញ្ញាណខណ្ឌវីរៈជនអគិសនីកម្ពុជាដែលបានទទួលមរណភាពផងដែរវិធីដឹងគុណនិវត្តជននេះគឺដើម្បីគោលដៅរំលឹកអំពីគុណឧបការៈដែលគាត់បានធ្វើជូនជាតិរបស់យើងទី2ដើម្បីរំលឹកឲ្យឃើញនូវសមិទ្ធផលដែលបានធ្វើចេញជារូបរាងផ្លែផ្កាជូនសង្គមជាតិរួចហើយទី3ធ្វើជាស្ពាននោះមានន័យថាចាស់ចាស់ចាត់ទុកថាជាកំណប់ជាទ្រព្យកំណប់របស់ជាតិស្ថាប័ននេះអាចធ្វើជាស្ពានឲ្យចាស់ចាស់ជាមួយនឹងក្មេងៗយុវជនយុវនារីជំនាន់ក្រោយអាចចាប់ដៃគ្នាដើម្បីរៀនសូត្រគ្នាទៅវិញទៅមកដើម្បីកសាងជាតិអញ្ចឹងបើសិនជាចាស់ទុំអាចប្រាប់រឿងរ៉ាវនឹងការលំបាកជំនាន់មកអានឹងជាទុនមួយសំខាន់ណាស់ដើម្បីឲ្យចាំពីប្រវត្តិរបស់ប្រទេសរបស់យើង
ហើយឈានទៅកែប្រែឈានទៅខំកសាងបន្តពីអ្វីដែលចាស់ទុំទុកជាមរតកដើម្បីឲ្យមានការរីកចម្រើនកាន់តែច្រើនដូចជាយើងឃើញបច្ចុប្បន្ននេះនៅក្នុងឱកាសនេះមន្ត្រីអគិសនីជួននិវត្តម្នាក់ម្នាក់ទទួលបានបានថ្លែងអំណរគុណថវិកាមួយចំនួននិងបានបំពាក់គ្រឿងអេសរិយយសការងារបន្ទាប់មកពួកគាត់បានទទួលទានអាហារថ្ងៃត្រង់ជាមួយគ្នាប្រកបដោយបរិយាកាសសប្បាយរីករាយនិងស្និទ្ធស្នាលបំផុតពួកគាត់មានឱកាសបានជួបគ្នាជាថ្មីម្ដងទៀតចែករំលែកបទពិសោធន៍សួរសុខទុក្ខគ្នាទៅវិញទៅមកប្រកបដោយក្តីនឹករលឹកនិងបានដឹងពីការវិវត្តរីកចម្រើនថ្មីៗរបស់វិស័យអគិសនីកម្ពុជាចំពោះខ្ញុំថ្ងៃនេះដែលបានមកជួបជុំក្នុងពិធីសំណេះសំណាលដោយរៀបចំឡើងដោយអគិសនីកម្ពុជាឃើញមានសារៈសំខាន់ពីរមួយខ្ញុំដឹងពីការអភិវឌ្ឍលើវិស័យអគិសនីទូទាំងប្រទេសឲ្យបានទូលាយណាដែលខ្ញុំមិនបាននៅធ្វើការផ្ទាល់ខ្ញុំបានជួយជីពីបញ្ហានេះហើយក៏ទន្ទឹមនេះក៏មានព័ត៌មានមួយចំនួនទៀតដែលខ្ញុំតែងតែមើលទូរទស្សន៍ហើយនឹង share តាម Facebookដែលតំណាក់តំណងញាតិមិត្តនៅអគិសនីហ្នឹងក៏ខ្ញុំអាចដឹងព័ត៌មានមួយចំនួនដែរបញ្ហាមួយទៀតគឺខ្ញុំបានមកជួបជុំមិត្តភ័ក្តិខ្ញុំចាស់ចាស់ដែលជាអ្នករួមការងារជាមួយគ្នាមានអនុសាវរីយ៍ច្រើនការលំបាកការសណុកថ្ងៃនេះក៏យើងបានហូបបាយរួមណាជាមួយគ្នាឃើញថាយើងមានភាពរីករាយច្រើនថាពេលវេលាដ៏សំខាន់ដែលយើងបានមកជួបជុំគ្នានេះខ្ញុំបានជួបជាមួយគាត់សំណេះសំណាលហើយក៏មានការរំភើបពួកខ្ញុំចូលនិវត្តថ្មីថ្មីហ្នឹងហើយគាត់ចូលនិវត្តយូរយូរខ្លះមកចង់20ឆ្នាំមានលឺក៏មានអញ្ចឹងឃើញជួបគ្នាក៏មានអ្នកខ្លះក៏បាត់ទៅក៏លាចាក់លោកទៅក៏កម្មវិធីនឹងក៏រំលឹកជូនវិញ្ញាណកុសលដល់វិញ្ញាណខណ្ឌរបស់អ្នកស្លាប់ទៅបាទហើយក៏ខ្ញុំក៏មាន Facebook ផ្ទាល់ខ្លួនខ្ញុំបានថត selfie ជាមួយបងបងដែលចូលនិវត្តមុនណានឹងសហការីដើម្បីប្រហោះសុបាយរីករាយទាំងអស់គ្នាថាឱកាសនេះធ្វើឲ្យយើងបានជួបជុំមិត្តភ័ក្តិរួមការងារជាមួយគ្នាដែលបែកគ្នាយូរហើយហើយក្នុងពេលជួបជុំគ្នានេះក៏យើងបានគេថាចែករំលែកឲ្យគ្នាទៅវិញទៅមកអំពីការថាតើសុខទុក្ខសុខភាពយើងយ៉ាងម៉េចក្រុមគ្រួសារយើងយ៉ាងម៉េចការបានកូនបានចៅប្រមាណហើយហើយជាពិសេសគេថាតើពេលវេលាដែលនេះសេសសល់នៃជីវិតចុងក្រោយរបស់យើងនេះតើយើងត្រូវធ្វើអីខ្លះចាតើយើងត្រូវធ្វើអីខ្លះដើម្បីឲ្យជីវិតយើងស្រស់បំព្រងដើម្បីឲ្យជីវិតយើងរស់នៅមានគុណធម៌ចំពោះក្មេងជំនាន់ក្រោយយើងជំនាន់ក្រោយវាជាកាតព្វកិច្ចរបស់យើងដែលត្រូវធ្វើហើយត្រូវអញ្ជើញគាត់មកជួបជុំគ្នាហើយយើងសប្បាយចិត្តជាងគេបំផុតនៅពេលដែលឃើញគាត់ជួបគ្នាហើយគាត់សួរសុខទុក្ខគ្នាគាត់អោបគ្នាគាត់ស្វែងរកគ្នាដោយភាពញញឹមរាក់ទាក់យើងពេញចិត្តនឹងសកម្មភាពបែបហ្នឹងហើយយើងនឹងបន្តធ្វើជារៀងរហូតមួយឆ្នាំម្ដងប
ទៅថ្ងៃអនាគតអគិសនីកម្ពុជាធ្វើកិច្ចការពីអំពីជនជាតិមនុស្សនេះផ្ទៃក្នុងនៅក្នុងក្របខ័ណ្ឌអ្នកដែលមិនទាន់ចូលនិវត្តន៍យើងបង្កើនការយកចិត្តដាក់ទាំងរឿងការកសាងសមត្ថភាពជួនវិស្វករយើងដើម្បីឲ្យគាត់អាចត្រួតត្រងទំហំការងារដែលមានទំហំការងារតិចធំទៅធំទៅមានភាពស្មុគស្មាញទៅស្មុគស្មាញទៅប្រព័ន្ធអគិសនីចាប់ផ្ដើមស្មុគស្មាញដោយសារទំហំវាធំអញ្ចឹងឲ្យគាត់មានសមត្ថភាពទី2យើងក៏ចង់ឲ្យគាត់មានសុខភាពបរិបូរណ៍ល្អដើម្បីបំពេញការងារជួយជាតិអ្នកណាដែលចូលនិវត្តន៍ហើយយើងអត់ភ្លេចទេយើងនៅតែជួបជុំគ្នាដើម្បីឲ្យគាត់កុំឲ្យដាច់ចេញពីគ្រួសារអគិសនីរបស់យើងគ្រួសារអគិសនីចុងក្រោយគឺពង្រីកបណ្ដាញរបស់ខ្លួនបណ្ដាញទំនាក់ទំនងរបស់ខ្លួនដើម្បីកសាងជាតិយើងឲ្យមានការរីកចម្រើនដោយប្រជាធិការរាជរដ្ឋាភិបាលដែលមានសម្ដេចហ៊ុនសែនជាប្រមុខលោកបានបង្កើតឲ្យមានសន្តិភាពហើយបង្កើតឲ្យមានស្ថិរភាពហើយវាជាកាតព្វកិច្ចរបស់ប្រជាពលរដ្ឋរបស់អ្នកជំនាញដូចយើងខ្ញុំធ្វើម៉េចយកឱកាសនៃសន្តិភាពហ្នឹងដើម្បីទៅខ្លាយប្រែខ្លាយវាទៅជាការអភិវឌ្ឍដើម្បីជាតិយើងមានការរីកចម្រើនព្រោះអគិសនីសំខាន់ណាស់អត់អគិសនីមិនអាចធ្វើបានទេរោងចក្រសហគ្រាសអត់មានអាចធ្វើបានទេអញ្ចឹងយើងដឹងថាទុនទីយើងសំខាន់យើងខំប្រឹងតទៅទៀត